សួស្តីអ្នកនរនេះមកមិស្តងការ៉ូ PC Game តើអ្នកនរនេះមាន laptop មកទឹកចង់លុបណាយកមកខ្ញុំតេញប្រាដឺអូខេអ្នកនរនេះកុំភ្លេចជួយតេញ laptop ថ្មី brand Asus និង MSI ពីក្រុមហ៊ុនបងអ្នកនរនេះតេញនៅ God ឆាតអ្នកនរនេះចង់តេញ laptop ថ្មីអាចឆាតចូលទៅកាន់ page បាទអឺអ្នកនរនេះមាន Visto ចង់លុបហ៎ខ្ញុំចង់តេញ Visto ជីអូខេអ្នកនរនេះយើងបន្តឈូ Window 15000ហើយនឹងបញ្ចូល Game 2500តែប៉ុណ្ណោះនៅ God Game ល្បីល្បីព្រមទាំងដាក់កម្មវិធីការពារមរោគកាប់ Sky License Key 2ឆ្នាំ5ដុល្លារដោះស្រាយគ្រប់បញ្ហាទាំងអស់បាទអញ្ចឹងអ្នកនេះចង់ដាក់កាបស្កាអាចមិនដាក់ហើយមកព្រោះថាអ្នកខ្លះមេរោគចូលកុំព្យូទ័របានយកមកដាក់អញ្ចឹងទៅគឺពិបាកមែនតើអញ្ចឹងខ្ញុំឃើញមានបញ្ហាអញ្ចឹងច្រើនអញ្ចឹងអ្នកនេះមានមិនតមានបញ្ហាអាចយកកុំព្យូទ័ររបស់អ្នកនេះមកដាក់កម្មវិធីកំចាត់មេរោគកាបស្កា License Key 2ឆ្នាំតែប៉ុណ្ណោះនៅ Garo PC Game អ្នកនេះគឺជាម៉ាស៊ីនតម្លៃ$460ដែលជាម៉ាស៊ីនចំនួនទី9ថ្មីជាមួយនឹង VGA GTX 1650 Game ប្រភេទ Gaming X របស់ MSI បាទនេះគឺជា brand MSI Gaming X ទាំងហាល2ដែល165នេះថ្លៃជាង165ធម្មតាទាំងហាល1បាទហើយជាប្រភេទ Gaming X Twin Throne 7នេះគឺជា graphic card ដែលថ្លៃជាង165ធម្មតាអញ្ចឹងអ្នកនរនេះឃើញ165តែ165មានអាថោកមានអាថ្លៃអ្នកនរនឹងឲ្យកម្លាំងវាក៏ខ្លាំងជាងបន្តិចដែរដោយសារតែវាប្រើភ្លើង6ភីនទៀតអ្នកនរនេះបាទហើយទាំងហាលវា2ជាប្រភេទ Gaming X អញ្ចឹងនេះវាថ្លៃជាងបាទថ្លៃជាង165នេះគឺថ្លៃជាងអាធម្មតាហើយយើងប្រើជាមួយនឹង CPU Core i3 ចំនួនទី9 RAM HPG ប្រភេទ RAM ភ្លើង 8G ហើយ board warranty 3ឆ្នាំពីក្រុមហ៊ុនតែម្ដងអ្នកនរនេះ board MSI មាន Asus MSI មាន Gigabyte បាទហើយនឹង RAM គឺ warranty 3ឆ្នាំ graphic card នេះគឺធានា3ឆ្នាំពីក្រុមហ៊ុន MSI ផ្ទាល់អញ្ចឹងអ្នកនរនេះ165ដូចគ្នាមែនប៉ុន្តែ165នេះទាំងហាល2ធំវែងហើយមាន dot ភ្លើង6ភីនហើយជាប្រភេទ Gaming X ដែលមានតម្លៃថ្លៃហើយមានភ្លើងលឿនបន្តិចបាទ165នេះមានភ្លើងនេះបន្តិចហើយថ្លៃបាទថ្លៃជាង165ធម្មតាសូម្បីតែ Asus ទាំងហាលមួយក៏ថោកជាងដែរអ្នកនរអាស៊ូទាំងហាលមួយថោកជាងអញ្ចឹងអ្នកនរនេះគឺជាម៉ាស៊ីនតម្លៃ460ដុល្លារតែប៉ុណ្ណោះដែលបៀររួចរាល់ថ្មីទាំងអស់ warranty ពី1ឆ្នាំរហូតដល់3ឆ្នាំដូចខ្ញុំបាននិយាយអញ្ចឹងហើយ power supply យើងប្រើ power supply កប់សេរីមិនហ្គេមមិចទេអ្នកនរបាទមិនហ្គេមមិចមិន power x ហើយក៏មិន power on ដែរនេះគឺជា antech pro បាទ antech power supply គឺប្រើសិតតែ antech បាទ antechអញ្ចឹងម៉ាស៊ីននេះលយមែនតើអ្នកនររាប់ចាស់ពី power supply ឡើងទៅគឺប្រើ server brand ល្បីៗតែទាំងអស់តែម្ដង power supply graphic card board RAM CPU ហើយនិង hard disk SSD បូមនិង hard disk 500G ថ្មីទីអ្នកនរអញ្ចឹងក្រាហ្វនៅម៉ាស៊ីនមួយនេះគឺកប់សេរីតែម្ដងអ្នកនរអាចយកទៅលេង game បានទាំងអស់ធំៗនៅលើលោកក្នុងពេលបច្ចុប្បន្ន game 2020ធំគឺលេងបានទាំងអស់ហើយនឹងយើងអាចប្រើនៅការងារ design អីមកបានហើយចំពោះការងារ office អីរដ្ឋបាលអីគឺយើងប្រើបានទាំងអស់បាទអ្នកនរម៉ាស៊ីននេះគឺធូរថ្លៃមែនតើត្រឹមតែ460ដុល្លារទេគឺមាន fan ភ្លើងចំនួន4គ្រាប់ហើយបានទទួលខែនេះធំទៀតបាទខែនេះគឺធំមែនតើហើយបាន fan ភ្លើង4គ្រាប់ហើយសម្បីតា fan CPU នេះក៏មានភ្លើងតិចតួចដែរបាទគឺសោះស្អាតមែនតើអ្នកនរគ្នាបាទ fan CPU នេះគឺដុំដែកចាក់វាធំអ្នកនរគ្នាបាទដែកចាក់វាធំអញ្ចឹងវាធ្វើឲ្យការចម្លងកម្ដៅនៅ CPU គឺមានការចម្លងកម្ដៅល្អលឿនល្អដែលធ្វើឲ្យយើងប្រើទៅអត់សូវក្ដៅទេអ្នកនរគ្នាបាទគឺល្អមែនតើម៉ាស៊ីននេះចឹងអ្នកនរនេះដែលចង់រៀនម៉ាស៊ីនដែលមានគុណភាពល្អធានាគ្រឿង original ថ្មី warranty យ៉ាពេល1ឆ្នាំរហូតដល់3ឆ្នាំពីក្រុមហ៊ុនផ្ទាល់ហ្មងហើយនឹងជាមួយនឹងគ្រឿងល្បីអាចមករៀនបាននៅ Garo PC Game ហើយយើងមាន free ជូននៅកម្មវិធី game ព្រមទាំង mouse keyboard ដែលមានតម្លៃ16ដុល្លារនិង free នៅ window license តម្លៃ10ដុល្លារថែមទៀតចឹងអ្នកនេះ bill 460ដុល្លារនេះគឺទទួលបាននៅច្រើនមែនតើទទួលបាននៅដូចខ្ញុំនិយាយមិនចឹង mouse keyboard តម្លៃ16រៀលឬក៏18រៀលបាននៅ window license តម្លៃ10ដុល្លារទៀតហើយនៅបាននៅ game ហើយនឹងកម្មវិធី free មក complete តាមដងនៅ Garo PC Game ជាពិសេសមានការធានានៅបានគ្រឿង original ព្រមទាំងការធានាពីក្រុមហ៊ុនផ្ទាល់ដូចខ្ញុំបាននិយាយម្ដងទៀត power ធានាមួយឆ្នាំ VGA 3ឆ្នាំ RAM 3ឆ្នាំ
Board 3ឆ្នាំ SSD 3ឆ្នាំ Hard Disk 500 មួយឆ្នាំបាទ CPU មួយឆ្នាំអញ្ចឹងសបកខ្ញុំនិយាយអស់ហើយបងប្អូនគ្នាគ្រឿងម៉ាស៊ីនគឺមានតែប៉ុណ្ណឹងទេបាទអញ្ចឹង warranty គឺខ្ញុំនិយាយអស់ហើយអញ្ចឹងបងប្អូនអាចមករកទិញបាននៅ God មានទំនុកចិត្តនៅ Garage PC Game ឬក៏អាចបងប្អូននៅតាមខេត្តអាចផ្ញើលុយមករៀបក៏បានដែរមិនបាច់ចាំបាច់មកដល់កន្លែង God ផ្ទាល់ទេបាទអញ្ចឹងមកតាមខេត្តជាច្រើនគឺផ្ញើលុយមកហើយ bill ហើយយើងវិកឆប់ផ្ញើវិកឆប់ត្រឹមត្រូវផ្ញើទៅកាន់ខេត្តតែម្ដងគ្រប់ខេត្តក្នុងទូទាំងប្រទេសបាទឬក៏អ្នកនៅម្ពិញក៏បានដែរយើងអាចផ្ញើបានតាមយើងមានដឹកអ្នកដឹកជូនបាទដឹកជូនដល់ផ្ទះតែម្ដងបាទអញ្ចឹងអ្នកនេះអាចទេមកផ្ទាល់ឬក៏អាចឆាតចូលកានទៅកាន់ផេកឬក៏អាចមកកន្លែងក៏ផ្ទាល់ក៏បានហើយអ្នកនេះក៏មកហ្គេមនិងកម្មវិធីអ្នកនេះចង់បានអូខេអរគុណអ្នកនេះដែលបានតាមដានវីដេអូនេះពីអំសងក៏ដល់ PC Game តម្លៃ450ដុល្លារគឺធូរថ្លៃជាងគេបំផុតចំនួនទី9 165 Gaming X ទាំងហាល2បាទខ្ញុំបញ្ជាក់ម្ដងទៀត165ខ្ញុំគឺ MSI ទាំងហាល2មិនមែនទាំងហាល1មិនមែន ASUS ទាំងហាល1មិនមែនជា VGA ធម្មតា